អ៊ំអើចាំខ្ញុំយូរហើយអ៊ំចាំយូរហើយមកអង្គុយនោះអ៊ំបើខ្ញុំមកពីស្រុកវិញអ៊ំមិនឲ្យខ្ញុំទៅផ្ទះហាងណាត់ខ្ញុំមកហាងកាហ្វេវិញចឹងមកពីអ៊ំមានការចង់និយាយជាមួយហើយម៉េចហើយប៉ាឈឺនឹងធានៅអូប៉ាខ្ញុំក៏ធូរច្រើនហើយអ៊ំហើយចាស់សុខភាពផ្លូវចិត្តខ្លួនឯងនឹងមិនដែរខ្ញុំមានដែរអីណាអ៊ំអ៊ំឃើញជៀនពេជ្រនេះនៅក្នុងបន្ទប់អភិតាឯងអភិតាឯងទិញខ្លួនឯងឬក៏ពីណាទិញឲ្យអឺខ្ញុំទិញខ្លួនឯងតើអ៊ំទិញខ្លួនឯងហើយប្រាក់ខែអភិតាឯងប៉ុន្មានហាមួយខែប្រហែលហើយជៀនពេជ្រនេះយ៉ាងតិចក៏តម្លៃ 2,000 ដែរនេះឥឡូវប្រាប់អ៊ំតាមត្រង់មកពីណាទិញឲ្យអឺផេកទិញឲ្យមែនទេអ៊ំអត់ចង់និយាយច្រើននេះកុំឃើញអ៊ំលេងសើចលេងសើចណាពីណាធ្វើអីក៏អ៊ំដឹងដែរហើយអ៊ំក៏អត់បន្ទោសកូនអ៊ំដែរសំខាន់នៅលើខ្លួនយើងជាមនុស្សស្រីធម្មតាវាប្រងតែតែឃើញស្រីវាចេះតែចង់ញ៉ៃញ៉ងហ្នឹងតែសំខាន់នៅលើយើងស្រីនេះតើយ៉ាងម៉េចឥឡូវអ៊ំនិយាយនេះយកតែដេកគិតខ្លួនឯងសិនទៅតើអ៊ំនិយាយនឹងត្រូវឬក៏ខុសពីតាអូយមិនបានមកហាងកាហ្វេទេអីអឺខ្ញុំអាយមានរឿងអីបានជុំនឹងអត់មានអីទេបងហេអត់ទេមានរឿងអីនិយាយប្រាប់ពូមកតោះតោះទៅកន្លែងអង្គុយសិនមកមកមើលពីតាមកពីស្រុកមិនក៏មិនទៅផ្ទះមកហាងកាហ្វេធ្វើអីបើអ៊ំគាត់ហៅខ្ញុំមកនឹងពូអើហើយជួបគាត់នៅជួបហើយឯងជួបហើយមិនក៏យំមានរឿងអីអត់មានរឿងអីទេពូខ្ញុំបាក់ចិត្តនឹងប៉ាខ្ញុំឈឺនៅស្រុកណាមែននេះអីបងយកស្ដីឲ្យឯងអត់ទេមានណាពូណែមានរឿងអីប្រាប់ពូមកប្រាប់តាមត្រង់មកពូអាចជួយបានគឺពូជួយហើយនិយាយមកមានរឿងអីម៉េចអាវិតាតែអ៊ំឲ្យទៅផ្ទះមុនហ្នឹងម៉េចបានមកនៅអង្គុយតែហ្នឹងតាហើយអូនឯងហ្នឹងខ្លួនចឹងដែរយើងចាយថាប្រែកទៅវាក្មេងវាឃើញមនុស្សស្រីចឹងវាចង់ចាយប្រដែរហើយយើងមនុស្សចាស់ហ្នឹងឃើញស្រីហ្នឹងស្អីដែរទេឃើញវាយំហ្នឹងក៏សួរនាំទៅហើយបងឯងស្ដីឲ្យវាថាម៉េចខ្លះអេអារឿងខ្ញុំឯងនឹងស្ដីឲ្យវាជារឿងមួយផ្សេងទៀតតែចំពោះអូនឯងនេះវាផ្សេងទៀតនេះហើយស្អីមកខាត់ខាំងឲ្យនៅអង្គុយស្អីញ៉ាយប្រប្រែស្អីចាស់ហើយហ្នឹងអូនណាចាបងអើយពួកដាច់លុយផងអូននេះមានស្អីបងមានហូបអីញ៉ាំផ្លាអូននេះអឺខ្ញុំមានប្រភេទសាច់ដែរបងអានេះសាច់ចាបងចាគេបាយមាន់មួយអានេះគេតែកូឆ្មាហ្នឹង4រៀលចាបងទូថ្លៃមែនចាឥឡូវខ្ញុំមានប្រម៉ូសិនណាបងចឹងហើយអានេះគេបាយលោកឡាក់មួយអាឡាតេ5រៀលហ៎ចាងាប់ទូថ្លៃមែនហើយនេះស្ប៉ាហ្គេទីជាមួយនឹងតែសាច់តយបងហ្នឹងគេមានដែរចាជានេះហ្នឹងសាំងវិចបងជាមួយនឹងអាយខារ៉ាមែលឡាតេ5ដុល្លារដែរចាបងចាងាប់អើយទូថ្លៃនេះអញ្ចឹងយើងបាច់ច្បាច់ហៅមកហូបផ្សេងត្រីងផ្សេងមែនទេអូនចាបងចាអញ្ចឹងយកបាយលោកឡាក់បងមួយណាអឺនេះសេតជាមួយនឹងកាហ្វេណាចាបងចាបងសម្រាប់អាយឡាតេបងយកសម្រាប់ជាតិតែបានដែរបង 70% បានហើយចាបងចាជួយជួយនេះគេនេះថែម1000រៀលបានកៅធំអីគេចាអានឹងប្រភេទប្រម៉ូសិនដែរបងបងទិញសាយកណ្ដាបងថានៅ1000ទេទទួលបានសាយអលបងអូអញ្ចឹងចាសម្រាប់ hot ប្រភេទ hot និងប្រភេទអាយអូអញ្ចឹងហ៎ជួយមើលទៅផ្ទះវិញមកចាប់អានេះទៅនេះថែរបស់គាត់បានកៅធំគឺអរគុណអញ្ចឹងយកនេះសិតបាយកន្លះឲ្យបងសិនមកណាចាចាបងចាអរគុណច្រើនបងអឺអូនណាឡើយមកទៅផ្ទះបងអរខ្ចប់កាហ្វេប៉ុណ្ណាណៃថាមានប្រម៉ូសិននេះគេសាយអមថែ1000បានសាយអលមិនអាហ្នឹងចាបងនេះយកមានប្រម៉ូសិនណាបងសម្រាប់បងទិញសាយកណ្ដាលមកថែ1000ឲ្យទទួលបានសាយអលបងនឹងមកចាប់ប៉ុណ្ណឹងចាបងចាបងផងនេះក៏ទៅលូណា5ខែហ្នឹងមានប្រម៉ូសិនច្រើននេះចាមានរហូតហ្នឹងបងនិយាយទៅសាខារ៉ូដំទាំងសាខានៅ TK គឺប្រម៉ូសិនដូចគ្នាចឹងបងណាចាបងចាអូអូខេចាប់ប៉ុណ្ណឹងណាសិនណាបងចាបងសម្រាប់ប៉ុបបងបងយកកុំលេចចិត្តឯងមិនដែរបង 70% បានហើយចាចាអរគុណបងណាចាចាតា
ណាមកស្រុកវិញណាអើអត់ឃើញគេមកបងចឹងអត់មានអីឯងទៅស្រុកមកទៅបងទេតតអណាបានមើលឲ្យខ្ញុំមើលឆាតមើលទៀតអណាមកលូណាប្រាំទៅអីខ្ញុំមាននេះណាខ្ញុំទៅឆោកគេអានឹងថ្ងៃតាមុខនេះថៃនេះទៅចង់យំហើយចឹងពីណាគេធ្វើអីអត់មានអីទេសួរឆោយ៉ាប់ណែក៏ប្រាប់តាម៉ាក់ស្ដីឲ្យព្រោះម៉ាក់ក៏អត់សារញ៉ាំកាហ្វេទេហ្នឹងអូយទៅបានហើយបើនិយាយច្រើនតែញ៉ាំអត់ណាមិនជក់មកបងមែនទេអត់ទេគាត់ថាម៉េចខ្លះថាអត់មានអីទេអើយមកណែមួយបងអត់ទេអត់ទៅទេមករូ